បាទកម្មវិធីរបស់យើងឈានចូលមកដល់វគ្គទី2ហើយបាទរឿងព្រះច័ន្ទរង្សីថាយើងក៏សូមបង្ហាញជូនក្នុងកម្មវិធីមរតកខ្មែរដូចតោះទៅសូមអញ្ជើញThank you.
ានរិទ្ធមានរិទ្ធមួយបាញ់បីយាអរជាកាច្រើនឆ្នាំណាមកហើយដែលសាក់មុខីចាក់ចេញពីព្រះមហានគរបានមកសិក្សាជាមួយលោកតាព្រះមនីយសោណាមួយវិលក៏ឆ្ងាយអំពីលោកតាអរប៉ុន្តែបាត់មករៀបជាតម្លាច់របស់ខ្ញុំមិនទាន់ឃើញមកជួបគ្នាទេអីថ្ងៃយើងចូលមកកន្លែងមារីកកតាបបួលមារីកចូលព្រះនគរល្អល្អល្អណាមួយយើងក៏ចាចេញពីព្រះមហានគរអរជាការចានតាមមកហើយយើងក៏មានសេចក្តីនឹករឹកដល់ព្រះមហានគររបស់យើងមិនដឹងបានទុកទុកយ៉ាងណាយើងការប្រសាណបាយបាយចឹងយើងចាប់ចូលដំណើរចូលពាក្យនោះដាក់ជាងហើយយើងក្នុងស្នាមសុវណ្ណចន្ទធីតាកថាថ្ងៃឡើងទៅកន្លែងព្រះបិតាយូកាកោសំអ្នកនរជាស្រីនេះពេញ
ថ្ងៃនាងបាត់ទីច្បុតណែព្រមទាំងឯមហាសីបង្គំព្រៀងវបីឯងដោយសេចក្តីប្រាថ្នាព្រះនាមសូរិយាបងអរិយកាជាយូរណាស់មកហើយដែលសរេចនៅនគរព្រានសីមានសេចក្តីបរមសុខណាស់តែថ្ងៃនេះដូចជាបាត់អគ្គមហេសីព្រមជាងរាជបុត្រីរបស់យើងមិនឃើញមកបង្គំកលសោះគិតថានឹងរងចាំមើលបន្តិចសិនអស់ហើយអគ្គមហេសីអូនពេលនេះអស់មានការសប្បាយនៅក្នុងប្រទេសទេពេលរាជបុត្រីរបស់យើងធំពេញព្រះវិលាក់យ៉ាងនេះណាអូនខ្ញុំអាចរីសាយសប្បាយចិត្តណាស់ព្រះអង្គតាំងតាពីបុត្រីរបស់យើងតាំងពីអង្គពេញក្រមុំមកបំដារីយើងនេះតែចិត្តទៅមែនទេប្រាប់ទូលអូចៃណាបុត្រីរបស់យើងបត្រីតើពេលនេះបត្រីឡើងមកបង្គំព្រះបិតាតើមានកិច្ចការអ្វីដែរទៅបត់ប្រប៉ាប្របៃណាបត់ឡើងមកបង្គំកងក្រៅអំពីចង់ដឹងនៃសក្តិទឹករបស់ព្រះមេដានិងព្រះបិតាមកគឺបត់មានសំណុំពរមួយដល់ព្រះបិតាណាមែនទេម្ចាស់បងបត់ឡើងហើយម្ចាស់អូរ៉ាទោះបីជាសំណុំពរមួយឬមួយក៏សំណុំពរយ៉ាងណាក៏ដោយបិតានឹងបំពេញម្ងងតាមបត្រីទាំងអង្គបត់មែនឯព្រះបិតាត្រូវហើយបាទអញ្ចឹងបត់កថាសំរិទ្ធិអនុញ្ញាតអំពីព្រះបិតាយើងទៅក្រសាសួនឲ្យបានម្ដងហើយណាព្រះបិតានិងព្រះមេដាពុតមែនហើយណារាជបុត្រីបិតាយល់ថាបើសិនជាបុត្រីចង់ទៅកំសាន្តនៃសួនបានមួយថ្ងៃនោះបិតាមិនអាចមានរាជអនុញ្ញាតឲ្យបុត្រធ្វើដំណើរទៅបានឡើយព្រោះអីបុត្រមានប្រជជននៅក្មេងណាបុត្រមិនអាចចេញទៅកំសាន្តនៃសួនបានឡើយណាបុត្រណាអត់ទេព្រះបិតាក៏ប៉ុន្តែបុត្រចង់ទៅព្រះមេដាសូមចងមកព្រះបិតាឲ្យខ្ញុំមកចាប់ហើយបុត្រីបិតាតាមបាយដាថាមិនអោយទៅគឺមិនអោយទៅហើយរាជអនុញ្ញាតឲ្យបាត់ម្ដងទៅណាព្រះបុត្រមែនហើយណាព្រះបិតាមិនសិនអូនបិតាម្ចាស់អូនខ្ញុំមិនដាច់ទៅក្រៅទូបិតាមកសុំអពើបាត់ណាបាយតាអនុញ្ញាតឲ្យមែនទេត្រូវហើយចាំអូនសម្រាប់បាយបាត់ក្រោកឡើងមកចុះប្រាប់បាយនេះបាយតាគិតថាបើសិនជាបាយតា
ចំទាស់នឹងបំណងរបស់បត្រីនោះប្រកាសជាមិនស័កសមឡើយឥឡូវចេះចោះបៃតានឹងដង្ហែដង្ហោមបត់ទៅកំសាន្តនៅបានពេញមួយថ្ងៃតែម្ដងណាបត់ណាខ្ញុំមិនចាំអត់ប្រកាសមកទៅបងតាគេមកជាមកចាប់អាគេមកស្អីប្រាប់មកប្រាប់ចុះបើបងប្រៃប្រឹក្សាជំនាញមានការនេះស្រស់បងប្រងល្អល្អណាស់បងបងមានការសុបាយនៅក្នុងប្រទេសអ្វីមិនដឹងទេអូនYeah.